ខ្ញុំបាទសូមលំអោនកាយគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទស៊ូស៊ីខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានសម្ដាប់នៅជោគជតារាសីប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការអានជូនសម្ដាប់ជារៀងរាល់ថ្ងៃសូមពុកម៉ែបងប្អូនធ្វើការ comment នៅលេខសំណាងនិងសាធុសាធុដើម្បីទទួលបានលាភធំចូលផ្ទះនិងមានសំណាងជាប់តាមខ្លួនរហូត នៅថ្ងៃនេះការធ្វើដំណើរឬប្រកបមុខរបររកស៊ីផ្សេងៗពុកម៉ែបងប្អូនត្រូវយកទិសឦសានកុំចេញយាត្រាទៅទិសនិរតីធ្វើអ្វីមិនគួរប្រសើរឡើយចំពោះការអង្គុយឲ្យមានសិរីសួស្តីជ័យមង្គលក្នុងការរៀបមង្គលការឬពិធីសែនព្រេនផ្សេងៗនិងបើចង់ទទួលបានជោគជ័យនៃការលេងល្បែងអ្វីមួយនោះសូមអង្គុយនៅទិសខាងកើតបែរមុខទៅទិសនិរតីនិងទទួលបានជោគជ័យគ្រប់កលៈទេសៈសូមរីករាយសម្រាប់នៅជោគជតារាសីប្រចាំថ្ងៃអង្គារនេះជាមួយខ្ញុំបាទដូចតទៅ ឆ្នាំជូតកណ្ដុរនាំលាភអុកញ៉ាចិញ្ចឹមមានសំណាងឈ្នះអស់រាល់សត្រូវហើយប្រាថ្នាអ្វីនោះគឺតែងតែបានសម្រេចនិងមានអនាគតក្លាយជាសេដ្ឋីកហបតីម៉ោងនៃលាភសំណាងម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នៃលាភសំណាងពណ៌ស្វាយនិងផ្ទៃមេឃលេខនៃលាភសំណាងលេខ45និង66សូម comment លេខ678យកលាភសម្បត្តិអុកញ៉ាលុយវល់លៀនមានលាភមានជ័យមានលុយហូរចូលចំពោះអស់លោកអ្នកដែលកើតឆ្នាំជូតនៅក្នុងថ្ងៃនេះធ្វើអ្វីក៏តែងតែផ្ដល់ផលល្អមកវិញនិងកិច្ចការងារមួយចំនួនតែងតែមានអ្នកជួយទៀតផងសម្រាប់អស់លោកអ្នកដែលជួញដូរមុខរបររកស៊ីអាចបោះទុនរកស៊ីចូលហ៊ុនជាមួយអ្នកដទៃដោយអាចទទួលបានផលកម្រៃជាផ្លែផ្កាមកវិញគួរជាទីពេញចិត្តហើយបើលោកអ្នកចង់ធ្វើការជួញទីជិតឆ្ងាយតែងតែហុចផលជាផ្លែផ្កាដោយជាការគ្រោងទុករីឯការធ្វើដំណើរទីជិតឆ្ងាយនឹងជួបតែសេចក្តីសុខក្សេមក្សាន្តដោយសពមួយដងរីឯបញ្ហាសេចក្តីស្នេហាកំរោះក្រមុំបើមានការព្រមព្រៀងគ្នាហើយពេលនេះជាពេលវេលាល្អសម្រាប់ការចូលចែចូវដល់ចាស់ទុំឆ្នាំឆ្លូវគូនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីតែងតែបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនៃលាភសំណាងម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលាភសំណាងពណ៌សនិងផ្កាឈូកលេខនៃលាភសំណាងលេខ21និង82សូម comment លេខ168យកលាភសម្បត្តិអភិជនមានលាភមានជ័យមានលុយហូរចូលចំពោះអស់លោកអ្នកដែលកើតឆ្នាំឆ្លូវនៅថ្ងៃនេះមិនសូវផ្ដល់ផលល្អក្នុងការសម្រេចចិត្តរឿងអ្វីមួយពីព្រោះថាផលអាក្រក់ងាយនឹងកើតឡើងជាងសពមួយដងសម្រាប់អ្នកប្រកបមុខរបរជួញដូររកស៊ីនៅក្នុងថ្ងៃនេះមិនសូវផ្ដល់ផលល្អប៉ុន្មានឡើយងាយនឹងកើតមានភាពរកាំរកូសជាប់ជានិច្ចបើទោះបីធ្វើអ្វីក៏ចូលតែមានការអត់ធ្មត់និងដោះស្រាយបញ្ហាទើបមិនមានបញ្ហាចោទឡើងនៅពេលក្រោយរីឯបញ្ហាសេចក្តីស្នេហាគូសង្សារប្រុសស្រីមានការប្រឆាំងគ្នាច្រើនឆ្នាំខាលខ្លានាំលាភឧបរាជចិញ្ចឹមមានលាភមានជ័យមនុស្សម្នាស្រឡាញ់រាប់អានច្រើនម៉ោងនៃលាភសំណាងម៉ោង4ព្រឹកដល់ម៉ោង4ល្ងាចពណ៌នៃលាភសំណាងទឹកក្រូចនិងឈាមជ្រូកលេខនៃលាភសំណាង27និង49សូម comment លេខ168យកលាភសម្បត្តិអភិជននៅក្នុងថ្ងៃនេះមានលាភមានជ័យមានលុយហូរចូលចំពោះអស់លោកអ្នកដែលកើតឆ្នាំខាលនៅថ្ងៃនេះបើលោកអ្នកមានការសម្រេចចិត្តអ្វីមួយក៏តែងតែផ្ដល់ផលល្អមកវិញនៅពេលក្រោយជាបង្ខានបើមានការប្រកបមុខរបរជួញដូររកស៊ីបើចង់បោះទុនតូចធំពេលនេះជាពេលវេលាល្អតែងតែហុចផលជាផ្លែផ្កាមកវិញគួរជាទីពេញចិត្តទោះបីយ៉ាងណាក៏ដោយលោកអ្នកត្រូវចេះពិនិត្យទីតាំងឲ្យបានស្រួលបួលទើបមិនត្រូវជួបរឿងសោយអស់ប្រាក់កាសនៅពេលក្រោយរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានតែភាពរីកចម្រើនលូតលាស់ទៅមុខហើយបើមានចំនួនវិវាទពេលនេះជាពេលវេលាល្អក្នុងការផ្សះផ្សាទៀតផងឆ្នាំថោះទន្សាយមាសមន្ត្រីចិញ្ចឹមនាំលាភនាំជ័យនាំសុភមង្គលហើយប្រាថ្នាអ្វីគឺតែងតែបានសម្រេចជានិច្ចម៉ោងនៃលាភសំណាងម៉ោង5ព្រឹកដល់ម៉ោង6ល្ងាច ពណ៌នៃលាភសំណាងសនិងខ្មៅលេខនៃលាភសំណាងលេខ1និង69សូម comment លេខ999យកលាភសម្បត្តិអភិជននិងលុយស្ដុកស្ដំមានលាភមានជ័យមានលុយហូរចូលចំពោះអស់លោកអ្នកដែលកើតឆ្នាំថោះនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយចូលតែប្រយ័ត្នប្រយែងទើបមិនមានបញ្ហាអាក្រក់ណាមួយកើតឡើងនៅពេលក្រោយចំពោះអស់លោកអ្នកដែលប្រកបការងារលោកអ្នកមិនត្រូវយកចិត្តប្រកែប្រកាន់ច្រើនឡើយព្រោះងាយនឹងកើតជម្លោះវិវាទគ្នាណាស់សម្រាប់អស់លោកអ្នកដែលប្រកបមុខរបរជួញដូររកស៊ីមិនត្រូវធ្វើអ្វីមួយដោយតក់ក្រហល់ឡើយជាពិសេសការបណ្ដាក់ទុនរកស៊ីប្រយ័ត្នជួបរឿងសយអស់ប្រាក់កាសពីខ្លួនត្រូវមកដេកស្ដាយក្រោយរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានដំណើរការទៅមុខជឿនលឿនគួរសមហើយនឹងមានភាពស្រស់ស្រាយប្រពៃឆ្នាំរងពស់នាគរាជមានបារមីមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារតូចធំដើម្បីឲ្យអ្នកក្លាយជាអ្នកមានទ្រព្យមហាសាលម៉ោងនៃលាភសំណាងម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នៃលាភសំណាងពណ៌ខ្មៅនិងស្វាយលេខនៃលាភសំណាងលេខ19និង29សូម comment លេខ555យកលាភសម្បត្តិទេវតាទ្រព្យមាសពេជ្រកែវកងនៅក្នុងថ្ងៃនេះមានលាភមានជ័យមានលុយហូរចូលចំពោះអស់លោកអ្នកដែលកើតឆ្នាំរោងនៅថ្ងៃនេះមានសិរីសួស្តីនិងបើចង់ប្រកបកិច្ចការងារអ្វីអាចចាប់ផ្ដើមនៅថ្ងៃនេះបានហើយព្រោះថាផលល្អៗតែងតែឆ្លើយតបមកវិញជានិច្ចសម្រាប់អស់លោកអ្នកដែលប្រកបមុខរបរជួញដូររកស៊ីលាភដែលតែងតែបលហួររំលងនិងភាពតានតឹងដែលតែងតែមាន ពេលនេះនឹងបានធូរស្រាលហើយបើមានអតិថិជនជំពាក់ប្រាក់កាសពេលនេះជាពេលវេលាល្អសម្រាប់ការសងវិញហើយរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំពោះម៉ាយមេម៉ាយក្តីបើលោកអ្នកស្គាល់ចិត្តស្គាល់ថ្លើមគ្នាយូរហើយពេលនេះជាឱកាសក្នុងការរៀបចំសំគមជាគ្រួសារបំផុតឆ្នាំម្សាញ់ពោះនាំលាភនាំជ័យនាំសុភមង្គលហើយប្រាថ្នាអ្វីតែងតែបានសម្រេចនិងអនាគតក្លាយជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនៃលាភសំណាងម៉ោង8ព្រឹកដល់ម៉ោង10យប់ពណ៌នៃលាភសំណាងពណ៌ប្រផេះនិងបៃតងលេខនៃលាភសំណាងលេខ20និង66សូម comment លេខ998យកលាភសម្បត្តិអុកញ៉ាមានលាភមានជ័យមានលុយហូរចូលចំពោះអស់លោកអ្នកដែលកើតឆ្នាំម្សាញ់នៅថ្ងៃនេះដោយសារតែដួងរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតលោកអ្នកអាចសម្រុកការងារបានហើយព្រោះតែផលល្អៗតែងតែឆ្លើយតបមកវិញជានិច្ចចំពោះអស់លោកអ្នកដែលប្រកបការងាររាជការឬការងារក្រុមហ៊ុនណាមួយពេលនេះជាពេលវេលាល្អបើលោកអ្នកមានគម្រោងឬចង់ធ្វើអ្វីមួយគួររុះរាន់ធ្វើពីព្រោះថាផលជាផ្លែផ្កានឹងទទួលបានមកវិញជាទីកក់ក្ដៅរីឯបញ្ហាសម្ព័ន្ធភាពស្នេហាប្រុសស្រីបើមានការរៀបការឬចូលស្ដីដណ្ដឹងជាឱកាសល្អប្រពៃបំផុតឆ្នាំមមីសេះទេវតាចិញ្ចឹមមានលាភមានជ័យមានមនុស្សស្រឡាញ់សាទរម៉ោងនៃលាភសំណាងម៉ោង4ព្រឹកដល់ម៉ោង9យប់ពណ៌នៃលាភសំណាងពណ៌សនិងពណ៌ខ្មៅលេខនៃលាភសំណាងលេខ69និង99សូម comment លេខ899យកលាភសម្បត្តិកហបតីជនខ្ពស់មានលាភមានជ័យមានលុយហូរចូលចំពោះលោកអ្នកដែលកើតឆ្នាំមមីនៅក្នុងថ្ងៃនេះមុននឹងធ្វើអ្វីសូមគប្បីគិតពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយពីព្រោះថាដួងរាសីរបស់លោកអ្នកស្រុតចុះនឹងមានបញ្ហាយីយីច្រើនបើសម្រេចចិត្តត្រូវមិនថ្វីទេតែបើសម្រេចចិត្តខុសវិញនឹងជួបផលលំបាកក៏កើតមានច្រើនផងដែរសម្រាប់អស់លោកអ្នកដែលប្រកបមុខរបរជួញដូររកស៊ីនៅក្នុងថ្ងៃនេះមិនថាផ្លូវគោកឬផ្លូវទឹកឬផ្លូវអាកាសក្តីទោះបីលោកអ្នកខិតខំប៉ុណ្ណាក៏ដោយក៏បានត្រឹមតែមួយទប់មួយទល់ហើយបើឲ្យសល់ធំដុំនោះគ្មានឡើយរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំពោះម៉ាយមេម៉ាយក្តីក្នុងពេលនេះកើតមានការចាប់កំហុសនិងយកភាពប្រចែប្រច័នដាក់ខ្លួនច្រើននិងមានភាពរកាំរកោសជាច្រើនឆ្នាំមមេពពែមាសមន្ត្រីចិញ្ចឹមធ្វើអ្វីតែងតែបានសម្រេចនិងមានប្រាជ្ញាឆ្លៀសថ្លាហើយប្រាថ្នាអ្វីតែងតែបានសម្រេចជានិច្ចម៉ោងនៃលាភសំណាងម៉ោង4ព្រឹកដល់ម៉ោង6ល្ងាច ពណ៌នៃលាភសំណាងពណ៌បៃតងនិងក្រហមលេខនៃលាភសំណាង77និង99សូមខមមិនលេខ168យកលាភសម្បត្តិសំពៅលួង មានលាភមានជ័យនិងមានលុយហូរចូលចំពោះអស់លោកអ្នកដែលកើតឆ្នាំមមេនៅថ្ងៃនេះមុននឹងធ្វើអ្វីគួរគិតពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយពីព្រោះថានៅថ្ងៃនេះលោកអ្នកងាយនឹងជួបបញ្ហាយាយីច្រើនសម្រាប់អស់លោកអ្នកដែលប្រកបមុខរបរជួញដូររកស៊ីនៅក្នុងថ្ងៃនេះលោកអ្នកខិតខំប៉ុណ្ណាបានត្រឹមតែមួយទប់មួយទល់តែប៉ុណ្ណោះរីឯសុពន្ធភាពស្នេហាកំឡោះក្រមុំគូស្នេហា នៅថ្ងៃនេះងាយនឹងកើតរឿងចំនួនវិវាទគ្នាច្រើនណាស់ឆ្នាំវកស្វាសេដ្ឋីចិញ្ចឹមមានប្រាជ្ញាឆ្លៀសវៃមានគំនិតជ្រះថ្លាហើយអនាគតក្លាយជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនៃលាភសំណាងម៉ោង7ព្រឹកដល់ម៉ោង7ល្ងាចពណ៌នៃលាភសំណាងទឹកក្រូចនិងក្រហមលេខនៃលាភសំណាងលេខ77និង89សូមខមមិនលេខ779យកលាភសម្បត្តិអ្នកមានជនខ្ពស់មានលាភមានជ័យមានលុយហូរចូលចំពោះអស់លោកអ្នកដែលកើតឆ្នាំវកនៅថ្ងៃនេះលោកអ្នកមានដំណឹងល្អគួរឲ្យសប្បាយចិត្តថែមទៀតផងសម្រាប់ការប្រកបការងារឃើញថាមានការជឿនលឿនទៅមុខនិងហុចផលជាផ្លែផ្កាមកវិញគួរជាទីពេញចិត្តផងសម្រាប់អស់លោកអ្នកប្រកបមុខរបរជួញដូររកស៊ីពេលនេះត្រូវរស់រាន់ពីព្រោះថាបើលោកអ្នកខិតខំច្រើនប៉ុណ្ណាផលដែលបានមកវិញនឹងបានច្រើនប៉ុណ្ណឹងដែររីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំមានភាពស្រស់ស្រាយនិងផ្អែមល្ហែមគួរសមឆ្នាំរកាមន់មាសបារមីដេកជះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារតូចធំដើម្បីឲ្យអ្នកបានក្លាយជាអ្នកមានទ្រព្យសម្បត្តិមហាសាលម៉ោងនៃលាភសំណាងម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលាភសំណាងពណ៌សនិងផ្កាឈូកលេខនៃលាភសំណាងលេខ22និង82សូមខមមិនលេខ888យកលាភសម្បត្តិអភិជនមានលាភមានជ័យមានលុយហូរចូលចំពោះអស់លោកអ្នកដែលកើតឆ្នាំរកានៅថ្ងៃនេះក្នុងរង្វង់គ្រួសារលោកអ្នកត្រូវតែចេះអត់ឱនឲ្យគ្នាទៅមានភាពសុខដុមនិងប្រកាសមិនសូវហូរធ្លុះធ្លាយចេញអ្នកប្រកបមុខរបរជួញដូររកស៊ីជួបរឿងចំណាយធំកម្រៃនោះចូលមកមានកម្រិតធ្វើឲ្យមានការរែកពុនភាពលំបាកលំបិនមិនស្ទើរដែរនៅក្នុងថ្ងៃនេះបើលោកអ្នកមានដំណើរកំសាន្តផ្សេងៗក៏បីកុំសេពគ្រឿងស្រវឹងព្រោះងាយនឹងកើតមានរឿងរ៉ាវអាក្រក់ណាស់ហើយស្រួលមិនស្រួលនឹងកើតចំនួនវិវាទកាប់ចាក់គ្នាអាចឈានទៅដល់ការប្តឹងផ្ដាល់អស់ប្រកាសទៀតផងរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានដំណើរការថយក្រោយជួនកាលងាយនឹងល្អជួនកាលងាយនឹងទើសទេគ្នានិងមិនត្រូវរើគ្នាទៀតផងឆ្នាំចសំណក់នំលៀបជួបតែរឿងល្អល្អក្នុងជីវិតមានលៀបមានសំណាងជួបតែមនុស្សជួយជ្រោមជ្រែងសម្រាប់រាល់ក្តីបំណងម៉ោងនៃលៀបសំណាងម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលាភសំណាងពណ៌សនិងក្រហមលេខនៃលាភសំណាងលេខ11និង61សូមខមមិនលេខ777យកលាភសម្បត្តិអភិជនលុយស្ដុកស្ដំមានលាភមានជ័យមានលុយហូរចូលចំពោះអស់លោកអ្នកដែលកើតឆ្នាំចនៅថ្ងៃនេះបើទោះបីលោកអ្នកធ្វើអ្វីចូលមានចិត្តត្រជាក់និងធ្វើឲ្យភាពអាក្រក់នឹងត្រូវរលាយរលត់ចាក់ចេញឆ្ងាយទៅវិញជាពំខានចំណែកឯអ្នកប្រកបមុខរបរជួញដូររកស៊ីដួងរិស័យរបស់លោកអ្នកថ្ងៃនេះដាំក្បាលចុះម្ល៉េះហើយការចេញធ្វើជំនួញទីជិតឆ្ងាយគឺមានការជួបផលលំបាកក្នុងការប្រកចំណូលនិងកើតមានការរកម្មរកោសច្រើនផងដែររីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីត្រូវចេះរក្សាកិត្តិយសកុំភ្លើតភ្លើនខុសរបៀបនាំឲ្យខូចអស់កិត្តិយសគេឈ្មោះវងត្រកូលឆ្នាំកោជ្រូកនាំលៀបនាំសុភមង្គលបើប្រាថ្នាអ្វីតែងតែបានសម្រេចហើយអនាគតក្លាយជាអ្នកមានយសស័ក្តិខ្ពង់ខ្ពស់ម៉ោងនៃលៀបសំណាងម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នៃលាភសំណាងពណ៌សនិងពណ៌លឿងលេខនៃលាភសំណាងលេខ48និង99សូមខមមិនលេខ168យកលាភសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយហូរចូលចំពោះអស់លោកអ្នកដែលកើតឆ្នាំកោនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកប្រសើរគួរសមហេតុនេះបើលោកអ្នកចង់ធ្វើអ្វីមួយទាក់ទងនឹងបញ្ហាប្រកាសផលជាផ្លែផ្កានឹងហុចមកវិញគ្រាន់ជាទីពេញចិត្តសម្រាប់អស់លោកអ្នកដែលប្រកបមុខរបរជួញដូររកស៊ី ក្នុងថ្ងៃនេះវិញបើទោះបីលោកអ្នកចេញធ្វើជំនួញទីជិតឆ្ងាយមិនថាផ្លូវគោកឬផ្លូវទឹកក៏តែងតែហុចផលជាផ្លែផ្កាមកវិញគ្រាន់ជាទីពេញចិត្តផងដែរ។ រីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានភាពរកាំរកោសបន្តិចព្រោះតែម្នាក់ៗប្រកាន់ចិត្តខ្លាំងរៀងៗខ្លួន។